good morning យើងសួស្តីពេលវេលាខ្ញុំដែលបានភ្លឺឡើងនៅព្រឹកថ្ងៃអង្គារហើយនៅថ្ងៃនេះខ្ញុំបានទទួលការដាស់តឿនរំលឹកពីប្រវត្តិគេថាស្ដេចដាវីតឬហៅថាទៀតគឺប្រទេសអ៊ីស្រាអែលពីព្រោះការតាក់ទងពីរយ៉ាងនឹងគឺអ្នកបង្កើតអ៊ីស្រាអែលដោយសារកំស្កើងឡើងជាហៅថាប្រទេសអ៊ីស្រាអែលសាសយូដានឹងគឺតាមលោកដាវីតដូច្នេះខ្ញុំនិយាយពីលោកដាវីតក្នុងការចាក់ប្រេងតាំងធ្វើជាស្ដេចពេលដែលលោកដាវីតបានចាក់ប្រេងតាំងធ្វើជាស្ដេចនោះពេលគឺប្រវត្តិនៅក្នុងសម័យព្រះអង្គហៅហោរាសាមយ៉ាអែលហើយហារ៉ាសាមយ៉ាអែលនោះគឺការតំណាងជាមួយនឹងព្រះគឺគាត់ជាទូរទីហោរាអញ្ចឹងហើយពេលដែលហោរាតាក់ទងជាមួយនឹងព្រះនោះយកវរិទ្ធសាមកប្រាប់រាជរបស់ទ្រង់ដែលទ្រង់ថាហើយជារាជរបស់ទ្រង់នោះគឺហៅថាប្រទេសអ៊ីស្រាអែលហ្នឹងឬក៏ហៅថាសាសជូវីសយូដាយូដាហើយយ៉ាងយូដាហ្នឹងដូច្នេះហើយពេលដែលព្រះអង្គមានបន្ទូលទៅសាមយ៉ាអែលហើយសាមយ៉ាអែលចង់នាំឲ្យគេទៅរកផ្លូវព្រះសាមយ៉ាអែលបែបតែតែវិញនាំព្រះសាឲ្យគេធ្វើតាមព្រះចង់ឲ្យព្រះធ្វើជាស្ដេចចំពោះគេផ្ទាល់គឺថាព្រះអង្គជាស្ដេចនៅលើយើងហើយជាការមុនដំបូងនេះខ្ញុំនិយាយពីព្រះអង្គព្រះយេស៊ូវគ្រីស្ទនោះជាស្ដេចយើងសិនហើយបើយើងមានស្ដេចព្រះអង្គហើយនោះយើងមានការដឹកនាំគឺថាតាមស្ដេចហើយតាមស្ដេចព្រះអង្គព្រះយេស៊ូវគ្រីស្ទជាសង្គ្រោះយើងហើយយើងដឹងខ្លួនយើងអ្នកសង្គ្រោះយើងយើងជាកូនរបស់ព្រះស្ដេចហើយចឹងហើយបានបន្តមកលើយើងនឹងយើងយល់ច្បាស់នៅក្នុងប្រវត្តិបទី2កាលនេះច្បាស់ទៀតអញ្ចឹងខ្ញុំបែបមិននិយាយលោកស្ដេចដាវីតវិញលោកស្ដេចដាវីតនឹងគាត់បានទទួលថែរក្សាអ្វីៗជាទ្រព្យសម្បត្តិរបស់ឪពុកហើយឪពុកក៏ឃើញថាលោកដាវីតនឹងគាត់ចោះចោលឪពុកណាស់មិនមែនមានបងបងផ្សេងផ្សេងធ្វើអីបើហិនឬអត់ស្អីថែរក្សាអ្វីរបស់ពុកគេអញ្ចឹងចិត្តរបស់គាត់ហ្នឹងគឺមានសេចក្តីស្រឡាញ់ជាមួយពុកហើយក៏ក៏តែងការប្រកបជាមួយនឹងព្រះដែរព្រោះពុកហ្នឹងក៏អ្នកដើរតាមព្រះដូច្នេះហើយបន្តមកទៀតក៏ឃើញថាពេលសម័យសាមយ៉ាអែលសាមអែលក៏ប្រាប់ថាចង់ឲ្យគេទៅតាមព្រះទេគេចង់ឲ្យគេមានទៅតាមចិត្តរបស់គេផ្ទាល់ទេប៉ុន្តែធម្មតានៅក្នុងសម័យមួយមួយទៅមានប្រកាសថាគណៈកម្មការឬប្រទេសជាតិអីចឹងទៅក៏គេថាប្រទេសផ្សេងផ្សេងគេមានស្ដាប់ហើយប៉ុន្តែបើមិនយើងអត់មានស្ដាប់ចឹងក៏គេរកប្រជុំរកគ្នាទៅថាចឹងត្រូវយើងតាំងស្ដាប់ឡើងដូចគេគិតថាចឹងបើតាំងស្ដាប់ឡើងដូចសូលអញ្ចឹងសូលគេគិតថាអូសូលមោហាល្អឲ្យហើយមនុស្សគេក៏តាំងសូលឲ្យធ្វើស្ដាប់ទៅក៏បងប្រាប់សាមយ៉ាអែលថាគេមិនស្ដាប់យើងទេដែលហៅថាអ៊ីស្រាអែលនោះអញ្ចឹងក៏គេមិនស្ដាប់ឯងជាហោរាដែរអញ្ចឹងឲ្យគេធ្វើតាមចិត្តទៅក៏គេមានស្ដេចសូលធ្វើជានាំគេថាទៅប្រទេសអ៊ីស្រាអែលទៅប៉ុន្តែមិនមែនព្រះទេរបស់ព្រះទេព្រះទេរបស់ព្រះថាទុកឲ្យព្រះធ្វើជាស្ដេចវិញប៉ុន្តែដល់បន្តទៀតទៅអត់មែនព្រះតាំងធ្វើជាឲ្យសូលធ្វើស្ដេចទេក៏បងប្រាប់សាមយ៉ាអែលថាមានមួយទៀតតែអញត្រូវតាំងឲ្យឡើងទៅស្ដេចនោះគឺទៅរកគេទៅហើយទៅជួបមែនហើយទៅជួបនោះក៏ក្នុងប្រវត្តិខ្ញុំនិយាយខ្លីក៏លោកដាវីតក៏លោកសាមយ៉ាអែលក៏ចាក់តាំងព្រះឲ្យលោកដាវីតហើយលោកដាវីតទៅក៏គាត់ប្រាប់ថាព្រះហៅឯងទៅធ្វើជាស្ដេចហើយគាត់ប្រាប់លើកទី1បញ្ជាក់ថាព្រះទេហៅឯងទៅធ្វើជាស្ដេចមិនមែនគាត់ឡើងទៅស្ដេចព្រាមទេអញ្ចឹងក្នុងដំណាក់កាលដែលចាក់តាំងព្រះហ្នឹងគឺគាត់ដើរទៅដំណាក់កាលទៅថា3យ៉ាងទៀតដែលទទួលនៅក្នុងការទទួលធ្វើជាស្ដេចតម្រង់តែស្ដេចសូលនោះគឺបាត់ជីវិតទៅព្រះអង្គដកស្ដេចសូលទៅក៏ដកព្រះអង្គបញ្ចូលយកដាវីតមកធ្វើជាដឹកនាំប្រទេសអ៊ីស្រាអែលវិញយ៉ាងជាការរំលឹករបស់ខ្ញុំឲ្យដាស់តឿនបងប្អូនគ្នាបងប្អូនអស់គ្នាដែលយល់នៅក្នុងការត្រាស់ហៅរបស់ព្រះហើយការរៀបចំដែលព្រះអង្គបញ្ជូនយើងឲ្យធ្វើមួយយើងរក្សារងចាំជាឆ្នាំសិនអញ្ចឹងខ្ញុំនិយាយប៉ុណ្្នឹងបានហើយពីព្រោះនៅក្នុងបទកំពីសញ្ញាចាស់ហើយក្នុងសញ្ញាថ្មីក៏មានណែនាំចាប់ដើមថាអូលោកដាវីតហើយចូលមកកើតជាមនុស្សដែលព្រះអង្គមកផ្ទាល់ក៏យកលោកដាវីតតាមខ្សែរយៈលោកដាវីតនឹងមកដែរចាំដល់ក៏យើងមើលមកសប្ដាហ៍នេះក៏តាមប្រទេសអ៊ីស្រាអែលដែរជាតនិចដែលយើងដើរឲ្យនឹងស្គាល់ថាព្រះប្រើនៅសម័យយើងនេះទៀតហើយព្រះអត់តន់ទៅចប់អ្វីដែលព្រះអង្គប្រើគេឬអ្វីដែលគេ
មានថាជាការរើសរើសជ្រើសរើសរបស់ត្រង់នោះចឹងសូមអរគុណដល់ព្រះបិតាហើយបងប្អូនបងប្អូនអរគ្នានៅឆ្ងាយឆ្ងាយដែលបាន